ស្វាគមន៍លោកអ្នកមកកាន់ហងមាស Flash News សម្ដេចធិបតីហ៊ុនម៉ាណែតប្រជាពលរដ្ឋភាគច្រើនមិនខ្វល់រឿងដកឬមិនដកពី CLV DTA ទេតែអ្វីដែលពួកគាត់ចង់បានគឺឲ្យអភិវឌ្ឍនិងធានាកុំឲ្យបាត់ដីតាមការសង្កេតកន្លងទៅប្រជាពលរដ្ឋភាគច្រើនមិនខ្វល់រឿងដកឬមិនដកពី CLV DTA ទេតែអ្វីដែលប្រជាពលរដ្ឋភាគច្រើនចង់បានគឺចង់ឲ្យអភិវឌ្ឍនិងធានាកុំឲ្យបាត់ដីនេះគឺជាការថ្លែងរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងពិធីប្រគល់វិញ្ញាបនបត្រសម្បទាខាងវិជ្ជាជីវៈមេធាវីនិងវិញ្ញាបនបត្រសុក្រិតកាវិជ្ជាជីវៈមេធាវីទៅដល់សិស្សមេធាវីចំនួនទី15ដល់ចំនួនទី19និងដល់សិក្ខាកាមសុក្រិតកាវិជ្ជាជីវៈមេធាវីវគ្គទី3ទៅដល់វគ្គទី16សរុបចំនួន1660រូបនាព្រឹកថ្ងៃទី5ខែកញ្ញាឆ្នាំ2024សម្ដេចធិបតីបានមានប្រសាសន៍ថាក្នុងនាមរាជរដ្ឋាភិបាលគឺបានយកចិត្តទុកដាក់តាមដានស្ដាប់នៅកង្វល់របស់បងប្អូនប្រជាពលរដ្ឋបន្ទាប់ពីមានការជជែកវែកញែកមួយរយៈសម្ដេចធិបតីបានបន្តទៀតថាមានប្រជាពលរដ្ឋយើងចំនួន3ក្រុមក្រុមទី1គឺជាក្រុមបង្ហាញកង្វល់ពីការបាត់ដីក្រុមទី2គឺជាក្រុមចង់ឲ្យអភិវឌ្ឍនិងក្រុមទី3ក្រុមស្ងាត់ស្ងៀមមិនបង្ហាញមតិអ្វីទេតែក្រុមទី3នេះជាក្រុមធំបំផុតមានចំនួនច្រើននៅកណ្ដាលតែចិត្តពួកគាត់មិនចង់ឲ្យបាត់ដីហើយក៏កុំឲ្យបាត់អធិបតេយ្យជាតិតែចង់ឲ្យអភិវឌ្ឍសម្ដេចបានបញ្ជាក់ថាខ្ញុំគ្រប់គ្រងនិងស្របទៅតាមក្រុមទី3នេះរាជរដ្ឋាភិបាលដែលទទួលខុសត្រូវមិនមែនស្ដាប់ហើយចោលនោះទេគឺស្ដាប់ហើយស្វែងរកដំណោះស្រាយរថភ្លើងគៀរថយន្តកុងតឺន័រមួយគ្រឿងឈប់ចតជិតផ្លូវដែកខូចខាតធ្ងន់ធ្ងររថយន្តកុងតឺន័រមួយគ្រឿងដែលចតឈប់ចោលនៅជាប់ផ្លូវដែកដែលស្ថិតនៅសង្កាត់ចោមចៅ3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញកាលពីរំលងអាទ្រាត្រឈានចូលថ្ងៃទី5ខែកញ្ញានេះត្រូវបានរថភ្លើងបើកគៀបបណ្ដាលឲ្យខូចខាតយ៉ាងដំណំអ្នកឃើញហេតុការណ៍បានឲ្យដឹងថារថយន្តកុងតឺន័រពណ៌ខៀវពាក់ស្លាកលេខព្រះសែននោះ 3A3424 បើកបោមកចតឈប់ទុកចោលជាប់ទៅនឹងផ្លូវដែកហើយអ្នកបើកបោចោះតំណបាត់ស្រាប់តែរថភ្លើងធ្វើដំណើរក្នុងទិសដៅពីជើងទៅត្បូងគៀរថយន្តកុងតឺន័រនោះបណ្ដាលឲ្យខូចទ្វារនិងកាំងចំណែកឯរថភ្លើងបានបើកបន្តដំណើរទៅមុខបាត់រថយន្តកុងតឺន័រខាងលើត្រូវបាននគរបាលចរាចរណ៍បើកយកទៅរក្សាទុកនៅការិយាល័យចរាចរណ៍ផ្លូវគោកនៃអធិការខណ្ឌពោធិ៍សែនជ័យរងចាំម្ចាស់រថយន្តមកដោះស្រាយជាមួយនឹងតំណាងរថភ្លើងនៅពេលក្រោយអញ្ញាធរខេត្តកំពង់ស្ពឺប្រមានរុះរើសំណង់និងកាយដីចេញពីស្ទឹងប្រៃថ្នោតមន្ត្រីជាន់ខ្ពស់ក្រសួងធនធានទឹកបានបញ្ជាក់ថាពិតជាមានការចាក់ដីចូលចំណីស្ទឹងនិងចូលទៅក្នុងទួលស្ទឹងប្រៃថ្នោតនៅក្នុងភូមិសាស្ត្រខេត្តកំពង់ស្ពឺធ្វើឲ្យទួលស្ទឹងរួមតូចពិតប្រាកដមែនបើតាមលោកអុកវុធីអនុរដ្ឋលេខាធិការក្រសួងធនធានទឹកបានអះអាងបែបនេះបន្ទាប់ពីលោកបានចុះទៅពិនិត្យផ្ទាល់នៅទីតាំងចាក់ដីរំលោភចូលដីចំណីស្ទឹងប្រៃថ្នោតនៅក្នុងភូមិសាស្ត្រស្រុកសំរោងទងខេត្តកំពង់ស្ពឺព្រមទាំងពិនិត្យទៅលើផែនទីនិងប្រវត្តិទីតាំងស្ទឹងប្រៃថ្នោតនេះលោកអុកវុធីបានស្នើឲ្យអភិបាលខេត្តកំពង់ស្ពឺនិងជាប្រធានគណៈកម្មាធិការគ្រប់គ្រងដីរដ្ឋខេត្តច
ួយចាត់វិធានការផ្លូវច្បាប់និងដកយកដីនេះមកជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋវិញសូមរំលឹកថាមន្ទីរធនធានទឹកនិងឧតុនិយមខេត្តរដ្ឋបាលស្រុកនិងរដ្ឋបាលឃុំកាលពីថ្ងៃទី30ខែសីហាកន្លងមកនេះបានឯកភាពគ្នាទៅលើសំណើសុំគោលការណ៍ពីលោកអភិបាលខេត្តកំពង់ស្ពឺដើម្បីអនុវត្តវិធានការច្បាប់រុះរើសំណង់និងកាយដីដែលបានចាក់រំលោភចោលស្ទឹងចាញ់វិញដោយរក្សាស្ថានភាពស្ទឹងដូចដើមចំណែកឯដីចំណី30ម៉ែត្រនិងដីរដ្ឋដែលនៅសេសសល់រួមទាំងសំណង់មួយចំនួនត្រូវរឹបអូសមកជាសម្បត្តិសាធារណៈរបស់រដ្ឋវិញមន្ត្រីសាលាខេត្តកំពង់ឆ្នាំងម្នាក់ជាប់ពាក់ព័ន្ធទៅនឹងការទន្ទ្រានដីនៅជិតដែនជំរកសត្វព្រៃភ្នំអូរ៉ាល់បរតបានរាយការណ៍ថាមានសកម្មភាពកាប់ឆ្ការព្រៃយ៉ាងអនាធបត័យនៅជិតដែនជំរកសត្វព្រៃភ្នំអូរ៉ាល់ស្ថិតនៅក្នុងឃុំជៀបស្រុកទឹកផុសខេត្តកំពង់ឆ្នាំងបរតខ្សឹបថាអ្នកដែលហ៊ានធ្វើការងារនេះគឺជាមន្ត្រីនៅសាលាខេត្តកំពង់ឆ្នាំងម្នាក់ដែលមានតួនាទីជានាយកទីចាត់ការផែនការវិនិយោគឈ្មោះហងពិសីតក្កិនទៅនឹងករណីនេះលោកហងពិសីបញ្ជាក់ប្រាប់តាមប្រព័ន្ធ Telegram នៅល្ងាចថ្ងៃទី4ខែកញ្ញាឆ្នាំ2024នេះថាដោយសារតែនៅក្នុងបរិវេណខ្ញុំខ្ចីដីភ្នំនេះដើម្បីធ្វើអាងទឹកបង្ហូរពីលើភ្នំស្រោចស្រពទៅលើដំណាំដែលលោកត្រៀមដាំផ្នែកដីខាងក្រោមនេះនៅឆ្នាំក្រោយប្រសិនបើរដ្ឋគិតថាមានបញ្ហាត្រូវការដកវិញក៏ដកទៅម្យ៉ាងវិញទៀតលោកជួលគេកັບឆ្កាគល់ឬព្រិចកុំឲ្យវាមានសភាពប្រៃសុបទ្រុបនាំឲ្យពាក់ព័ន្ធទៅនឹងបរិស្ថានមិនល្អចំពោះដើមឈើវិញគឺលោកមិនកាត់ទេដើម្បីកុំឲ្យភ្នំនេះមានរូបរាងត្រងោលមិនល្អមើលដោយឡែកលោកសុតសង់អភិបាលស្រុកទឹកផុសបានប្រាប់ថាចាំលោកចាត់អាជ្ញាធរឃុំទៅពិនិត្យមើលសិនកម្ពុជារងឥទ្ធិពលខ្យល់ព្យុះទី11ចំនួន2ថ្ងៃក្រសួងធនធានទឹកនិងឧតុនិយមបានចេញសេចក្តីជូនដំណឹងអំពីស្ថានភាពធាតុអាកាសនៅកម្ពុជាសម្រាប់ថ្ងៃទី5ខែកញ្ញាឆ្នាំ2024នេះដោយបញ្ជាក់ថាព្យុះទី11ដែលមានឈ្មោះថាយ៉ាក់ជីបានវិវត្តទៅជាព្យុះសង្ឃរានិងមានឥទ្ធិពលទៅលើខ្យល់មូសុងនិរដីដែលបក់លើសមុទ្រអាន់ដាម៉ាន់ខណៈសម្ពាធទាបគ្របដណ្ដប់ទៅលើឈូងសមុទ្រថៃភាគកណ្ដាលនៃអាងទន្លេមេគង្គសមុទ្រចិនខាងត្បូងនិងលើព្រះរាជាណាចក្រកម្ពុជាផងដែរដោយសារតែស្ថានភាពបែបនេះកម្ពុជានឹងរងឥទ្ធិពលខ្យល់ព្យុះចាប់ពីថ្ងៃទី5ដល់ថ្ងៃទី7ខែកញ្ញាឆ្នាំ2024ជាមួយគ្នានេះអាជ្ញាធរស្នើឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នខ្ពស់ដោយឡែកនៅស្រុកសំឡូតខេត្តបាត់ដំបងឯណោះវិញខ្យល់កន្ត្រាក់បានកាត់ឡើងកាលពីវេលាម៉ោង 4:30 នាទីទៀបភ្លឺថ្ងៃទី4ខែកញ្ញារលំសង្កត់រងតង់កៅស៊ូមួយកន្លែងនៅចំណុចភ្នំតង់ខៀវស្ថិតនៅក្នុងភូមិអូដាំចេកឃុំមានជ័យបណ្ដាលឲ្យបរិមម្នាក់ស្លាប់យ៉ាងរន្ធត់នៅក្នុងរោងសេចក្តីរាយការណ៍បានឲ្យដឹងទៀតថាជនរងគ្រោះមានឈ្មោះថាយ៉ានធាភេទប្រុសអាយុ45ឆ្នាំមានស្រុកកំណើតនៅស្រុកឆ្លងខេត្តក្រចេះគាត់បានស្នាក់នៅក្នុងរោងតង់កៅស៊ូរបស់គាត់ដែលចងក្រោមដើមឈើហើយក៏ត្រូវដើមឈើនោះរលំសង្កត់លើស្លាប់យ៉ាងអណ័យអធមពេលដែលមានភ្លៀងនិងខ្យល់កន្ត្រាក់សូមអរគុណលោកអ្នកចំពោះការគាំទ្រហងមី Flash News